ក្រុមការដង្ហែសពរបស់លោកពូ
ហើយសូមបញ្ជាក់ដែរផងថាសពរបស់លោកពូនឹងត្រូវបានដង្ហែចេញពីវត្តចាស់នៅវិលៀមម៉ោងប្រមាណជា7ព្រឹកថ្ងៃទី24ខែកក្កដានេះហើយសពរបស់លោកពូនឹងត្រូវដង្ហែចេញនៅតាមឆ្លងកាត់ស្ពានជ្រោយចង្វាឈ្មោះទៅតាមផ្លូវព្រះមេនីវងឆ្លងតាមបណ្ដោយផ្លូវសហពលរដ្ឋស៊ីរហូតដល់រង្វង់មូលចោមចៅហើយយើងនឹងបួនដង្ហែនឹងបន្តតាមផ្លូវជាតិលេខ3រហូតដល់ស្រុកកំណើតលោកពូគឺនៅភូមិតាកប់ភូមិលេខបោស្រុកត្រាំកក់ខេត្តតាកែវដើម្បីជាការគោរពអញ្ជើញនៃការលះបង់របស់លោកពូដែលបានលះបង់ឈាមស្រស់សាច់ស្រស់ដើម្បីមាតុភូមិកម្ពុជាក៏ដូចជាប្រជាពលរដ្ឋកម្ពុជាផងដែរហើយដើម្បីការតបស្នងដល់ការលះបង់ដល់ធម្មមហាធម្មធេញរបស់លោកពូសូមគោរពអញ្ជើញដល់ប្រជាពលរដ្ឋក៏ដូចជាសាសនានុសិស្សលោកគ្រូអ្នកគ្រូសូមមេត្តាចូលរួមឲ្យបានច្រើនកកហើយបងប្អូនដែលរស់នៅតាមបណ្ដោយអេសនៅតាមបណ្ដោយផ្លូវសហពលរស៊ីក៏ដូចជាផ្លូវជាតិលេខ3ប្រសិនជាបងប្អូនមិនបានចូលរួមដោយដង្ហែទៅដល់ភូមិឋានសុខកំណើតរបស់លោកគ្រូទេសូមបងប្អូនប្រជាពលរដ្ឋសូមបងប្អូនប្រជាពលរដ្ឋដែលនៅតាមបណ្ដោយផ្លូវដែលខ្ញុំបានរៀបរាប់ខាងលើសូមមេត្តាឈរនៅតាមដងផ្លូវដើម្បីជាគោរពវិញ្ញាណក្ខន្ធលោកពូជាលើកចុងក្រោយបានហើយហើយក្នុងពេលព្រឹកនេះដែរក៏យើងឃើញមានកម្លាំងអាជ្ញាធរបងកងកម្លាំងសមត្ថកិច្ចបានជួយសម្រួលចរាចរណ៍ក្នុងការវិធីដង្ហែសពរបស់លោកពូហើយនៅតែប្រមាណនាទីបន្តិចទៀតទេនៅប្រហែលម្ដង1ម៉ោងផងសពរបស់លោកពូនឹងត្រូវបានដង្ហែចេញនៅវិលៀមម៉ោងប្រមាណជា7នៅថ្ងៃទី24ខែកក្កដានេះនៅវេលាព្រឹកនេះគឺគណៈកម្មការនៃការរៀបចំបន្សពបានចែកជាផែនជាច្រើនផែនគឺចំនួន11ផែនតែផែនទី1ដែលដោយព្រះសង្ឃអភិធម្មហើយផែនទី2គឺដោយជាអាចារ្យហើយផែនទី3ក្រុមប្រសាទនៃសពផែនទី4សម្រាប់ប្រគំក្នុងភ្លេងសម្រាប់ប្រគំក្នុងការបង្ហាញទី5ផែនទី5គឺជាផែនរថយន្តក្រុមការភីនិងរូបថតហើយនៅផែនទី6គឺរថយន្តដឹកព្រះសង្ឃនៅផែនទី7រថយន្តដឹកសពនិងផែនទី8ក្រុមអ្នកស្ម័គ្រចិត្តថាតកសក់គោរព
លោកកាមលីផែនទី9គឺជាផែនរបស់យុវជនផែនទី10គឺក្រុមមុខការមុខងារសង្គមស៊ីវិលរួមទាំងរួមទាំងមន្ត្រីរាជការផែនទី11ដែលជាផែនចុងក្រោយនោះគឺផែនមហាជនទូទៅដែលផែននៃការចូលរួមពីមហាជនក៏ដូចជាប្រជាពលរដ្ឋចឹងក្នុងការដង្ហែសពរបស់លោកពូនៅព្រឹកនេះដែរគឺត្រូវបានគណៈកម្មការចែកចែងជា11ផែនដូចដែលខ្ញុំបានរៀបរាប់ខាងលើហ្អាឡូនៅខណៈនេះម៉ោងវេលា10ម៉ោងវេលា5ម៉ោង6:15នាទីហើយនៅសល់ប្រហែលប្រមាណ45នាទីប៉ុណ្ណោះសពរបស់លោកមនុស្សកំដីនឹងត្រូវបានដង្ហែចេញពីវត្តចាស់ដែលស្ថិតនៅក្រោយម្ខាងនៃទន្លេហើយសូមបញ្ជាក់ផងដែរថាសពរបស់លោកបណ្ឌិតនឹងត្រូវបានដង្ហែទៅខាតកែដោយឆ្លងកាត់ស្ពានជ្រោយចង្វាតាមបណ្ដោយផ្លូវព្រះមនីវងនិងតាមឆ្លងកាត់តាមបណ្ដោយផ្លូវសាភ័ណរស៊ីរហូតដល់ងងូលចោមចៅហើយគួរដង្ហែដែរនឹងត្រូវដង្ហែតាមផ្លូវជាតិលេខ3រហូតដល់ស្រុកកំណើតរបស់លោកពូដែលស្ថិតនៅភូមិតាកុកឃុំលាយបូស្រុកត្រាំកក់ខេត្តតាកែវដើម្បីជាការតបស្នងនៅការដឹងគុណរបស់លោកបណ្ឌិតដែលគាត់បានលះបង់នូវជីវិតស្រស់សាច់ស្រស់ដើម្បីមាតុភូមិកម្ពុជាក៏ដូចជាប្រជាពលរដ្ឋកម្ពុជាដែលដូចនេះសូមបងប្អូនប្រជាពលរដ្ឋសូមមេត្តាចូលរួមឲ្យបានច្រើនកកហើយសូមបញ្ជាក់ផងដែរថាបងប្អូនដែលនៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីក៏ដូចជានៅតាមផ្លូវជាតិលេខ3បើសិនជាបងប្អូនបានចូលរួមដង្ហែទៅដល់ស្រុកកំណើតរបស់លោកពូបងប្អូនអាចឈរទីតាមដងផ្លូវដើម្បីជាការគោរពវិញ្ញាណក្ខន្ធនិងការដងគុណដល់លោកពូជាលើកចុងក្រោយនេះផងដែរនៅព្រឹកនេះដែរយើងក៏ឃើញមានកម្លាំងបងបងក្រុមសមាជិកក្នុងក្រុមបនព្រះចរាចរក៏បានជួយសម្រួលចរាចរដល់ក្បួនដង្ហែរបស់ដង្ហែសពរបស់លោកពូខ្ញុំក៏សូមបញ្ជាក់ផងដែរថាក្នុងការក្បួនដង្ហែនៅសពរបស់លោកពូត្រូវបានគណៈកម្មការនៃរៀបចំការបុណ្យសពគឺត្រូវបានបែងចែកជា11ផែនដែលដល់ផែនទី1គឺព្រះសង្ឃអភិធម្មនិងផែនទី2ព្រះមាចារ្យនិងផែនទី3គឺជាផែនរបស់ក្រុមគ្រួសារនៃសពផែនទី4គឺផែនភ្លេងសម្រាប់ប្រគំក្នុងការដង្ហែផែនទី5គឺជាផែនរថយន្តគ្រប់ការភ្ញីនិងរូបថតផែនទី6គឺជាផែនដែលរថយន្តដឹកព្រះសង្ឃផែនទី7រថយន្តដឹកសពនិងផែនទី8គឺជាផែនដែលក្រុមយុវជនស្ម័គ្រចិត្តកសក់ដើម្បីលោកពូកំលីផែនទី9គឺជាផែនក្រុមយុវជនផែនទី10គឺជាផែនក្រុមមុខងារសង្គមសិកាមុខងារសង្គមស៊ីវិលព្រមទាំងមន្ត្រីរាជការផែនទី11គឺជាផែនមហាជនទូទៅដូច្នេះសូមបងប្អូនប្រជាពលរដ្ឋដែលបានចូលរួមសូមគោរពនៅលក្ខខណ្ឌ
កាក់ដល់ដើម្បីងាយស្រួលក្នុងការធ្វើក្នុងការដង្ហែនេះពីការណែនាំខាងលើនេះបាទយើងឃើញមានប្រសងក៏ដូចជាប្រជាពលរដ្ឋបានចូលរួមយ៉ាងច្រើនកកដើម្បីជាការចូលរួមគោរពវិញ្ញាណខណ្ឌនិងការចូលរួមដល់ខែសពលោកគូជាលើកចុងក្រោយហើយក្នុងនេះដែរក៏យើងឃើញមានការរៀបចំពីគណៈកម្មការដែលមានការមានញឹកយ៉ាងខ្លាំងសូមបញ្ជាក់ថាការដង្ហែសពលោកពូគឺមិនដោយអត់មានថាដង្ហែដោយស្មារតីយើងទេគឺដង្ហែដោយយើងជំនឿគឺតាមរយៈពុទ្ធជនបងបងសំដៅទេបងស្ទះទៅបងស្ទះទៅឯងអើចុះស្ទះទៅស្ទះទៅថ្ងៃនេះគឺជាទុកដ៏ក្រៀមក្រំសម្រាប់ប្រជាពលរដ្ឋកម្ពុជាទូទាំងពិភពលោកដែលមានទុកយ៉ាងក្រៀមក្រំដែលបាត់បង់នៅវីរភាពវីរជនដ៏អង្អាចក្លាហានវីរជនដែលមានចំណេះដឹងខ្ពង់ខ្ពស់វីរជនដែលមានតស៊ូមតិដើម្បីសេរីភាពក្នុងប្រទេសកម្ពុជាគាត់បានលះបង់ទុកបែបយ៉ាងបង់សាច់ស្រស់ឈាមស្រស់ដើម្បីមានគូនឹងប្រជាពលរដ្ឋកម្ពុជាដើម្បីជាការតបស្នងដល់ប្រជាពលរដ្ឋដល់លោកគូសូមបងប្អូនប្រជាពលរដ្ឋចូលរួមក្នុងវិញ្ញាណខណ្ឌនិងការចូលរួមបង្ហាសពលោកគូជាលើកចុងក្រោយនេះសូមបញ្ជាក់ផងដែរថាសពលោកគូនឹងត្រូវបង្ហាទៅខេត្តតាកែវដោយឆ្លងកាត់តាមស្ពានជួរចង្វាឆ្ពោះទៅតាមផ្លូវព្រះមនីវង្សហើយតាមបណ្ដោយផ្លូវសហព័ន្ធអូស៊ីរហូតដល់រង្វង់មូលចំចៅហើយក្បួនបង្ហែនឹងបន្តទៅតាមផ្លូវជាតិលេខ3រហូតដល់ស្រុកកំណើតរបស់លោកគូនៅភូមិតាកប់ភូមិលេខបូស្រុកត្រាំកក់ខេត្តតាកែវនេះគឺជាទិដ្ឋភាពទូទៅដែលស្ថិតនៅវត្តចាស់ក្នុងការពួកក្រុមការងារនៃគណៈកម្មការជំនួយចំតាមខែនីមួយៗដែលខ្ញុំបានទទួលពីខាងលើតាមមានយើងជំនិះជាងយើងសូមចូលទៅខាងក្រោយខែឡាន11យកឡានស្អីក្រុមការងារ SPN យើងខ្ញុំនឹងមានការផ្សាយពីទិដ្ឋភាពដល់ជារូបភាពពីទិដ្ឋភាពនៅក្នុងការដង្ហែសពរបស់លោកគូកានលីនៅព្រឹកថ្ងៃនេះរហូតដល់សពកំណត់របស់លោកគូចេញពីមកវត្តចាស់ដើម្បីស្ពោះទៅកាន់ភូមិឋានកំណើតរបស់លោកបណ្ឌិតកានលីដែលស្ថិតនៅក្នុងភូមិប
ើគឺនៅភូមិអង្គតាគប់ភូមិលីបូស្រុកត្រាំកក់ខេត្តតាកែវហើយនិយាយថានៅព្រឹកនេះគឺបងប្អូនជាប្រដ្ឋដែលស្នេហាស្រឡាញ់រំលឹកកែមនៃគឺបានមកជួបជុំគ្នាមកចូលរួមក្នុងការដង្ហែសពរបស់លោកទៅកាន់ភូមិឋានរបស់គាត់គណៈកម្មការគណៈកម្មការរៀបចំហើយសម្រាប់ស្នងគុណមុនគុណមកក្រោមគឺរៀបចំគុណម្ចាស់គណៈសុំវិមុនទីចុងក្រោយថ្ងៃចុងក្រោយដែលលោកគ្រូគន្ធដែលចាក់ជូនទៅបានគុណទៅឲ្យពីពលចាស់ទៅទៅគ្រប់តែរបស់គាត់ឃើញថានៅគណៈប្រមាណជាម៉ោង6កន្លះនេះឃើញមានប្រជាពលរដ្ឋយ៉ាងច្រើនកកក្នុងចំនួន60,000នាក់នេះគឺជាផែននៃដែលរៀបចំនៅគណៈកម្មការនេះជាផែនទី3ដែលជាខាងភ្លេងបានចេញដំណរកលបណ្ដាបណ្ដាហើយចេញពីវត្តចាស់ខាងនៃក្បួនដង្ហែមានសពលោកបណ្ឌិតបានលំកលបន្តិចម្ដងបន្តិចម្ដងដើម្បីអបស្ទុកអស់បន្តបាទនេះគឺជាផែនទី5ណាជាផែនទី5គឺជាផែនរូបថតដែលជាផែនទី5ជាផែនថតរបស់លោកបណ្ឌិតទៅរហូតដល់ស្រុកកំណើតរបស់លោកពូឡូឡូចាញ់ទៅរៀបចំចាញ់ហ្នឹងបងចាញ់ឡូចាញ់នេះច្រើនណាស់បងI'm sorry.
ឃើញថានៅព្រឹកនេះតើក៏មានការចូលរួមពីថាកាពីកម្លាំងសមត្ថកិច្ចដើម្បីការចូលរួមជួយធ្វើចរាចរណ៍ក្នុងវិធីសង្ខេបសពរបស់លោកគ្រូផងដែរគឺឃើញថាខាងប៉ូលីសចរាចរណ៍ក៏ដូចជាខាងអាជ្ញាធរបានសមត្ថកិច្ចមានការមុំនេះយ៉ាងខ្លាំងដើម្បីជួយសម្រួលចរាចរណ៍ក្នុងការធ្វើដំណើរក្នុងការដង្ហែសពរបស់លោកគ្រូនេះព្រឹកនេះមានឡានជាច្រើនរយជាពាន់គ្រឿងម៉ូតូរាប់ពាន់គ្រឿងដែលមានការចូលរួមក្នុងថ្ងៃសប់របស់លោកគ្រូព្រឹកនេះហើយមានការចូលរួមយ៉ាងច្រើននឹងទេនដែលមិនដែលធ្លាប់មានការពីមុនមកហើយសូមបញ្ជាក់ផងដែរថានៅប្រមាណជាមកដល់ជា20នាទីមកដល់ជាកន្លះម៉ោងទៀតតែប៉ុណ្ណោះសពរបស់លោកគ្រូនឹងត្រូវបានដង្ហែចេញពីវត្តចាស់ឈ្មោះទៅកាន់ខេត្តតាកែវដែលជាស្រុកកំណើតរបស់លោកគ្រូសូមបញ្ជាក់ផងដែរថាសពលោកគ្រូនេះពេលព្រឹកនេះនឹងត្រូវបានដង្ហែចេញពីវត្តចាស់ឆ្លើឆ្លងកាត់ស្ពានជើងចង្វាគោះទៅតាមបណ្ដោយផ្លូវព្រះមនីវងហើយឆ្លងកាត់តាមបណ្ដោយផ្លូវសហព័ន្ធទីរហូតដល់រង្វង់មូលចោមចៅហើយយើងនឹងក្បួនដង្ហែនឹងត្រូវបន្តដំណើរដោយយានជំនិះឬរថយន្តដោយឆ្ពោះទៅកាន់ខេត្តតាកែវដែលជាស្រុកកំណើតរបស់លោកគ្រូដែលស្ថិតនៅភូមិតាកប់ឃុំលេខបូស្រុកត្រាំកក់ខេត្តតាកែវដើម្បីជាការគោរពនឹងជួនដំណឹងខាងលើនេះបងប្អូនដែលរស់នៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីតាមបណ្ដោយផ្លូវព្រះមនីវងនិងតាមបណ្ដោយផ្លូវជាតិលេខ3បើបងប្អូនបានចូលរួមដង្ហែសពដល់លោកគ្រូទៅដល់ស្រុកកំណើតសូមបងប្អូនមេត្តាចូលរួមខំតែឈរតាមបណ្ដោយផ្លូវជាបីជាការរំលឹករំលឹកនឹកនៃការដងគុណនៃការប្រកបវិញ្ញាណខណ្ឌពីជួនដំណើរលោកគ្រូជាលើកចុងក្រោយដែលលោកគ្រូបានលះបង់គ្រប់បែបយ៉ាងឈាមស្រស់ស្រេចស្រស់លះបង់អ្វីទាំងអស់គឺដើម្បីមាតុភូមិនិងប្រជាពលរដ្ឋកម្ពុជាយើងទៀតនេះក្រុមពេលបន្តិចនេះនេះក្បួនដង្ហែនឹងត្រូវបានចេញពីវត្តចាស់ហើយដូចនេះសូមបងប្អូនដែលចូលរួមសូមមេត្តាអាចឈរចាំនៅពីព្រោះឥឡូវមានប្រជាពលរដ្ឋច្រើនហើយផ្ទះឆ្លាតមែនទែនអញ្ចឹងបងប្អូនដែលមកអាចនៅចាំតាមបណ្ដោយផ្លូវដែលខ្ញុំបានរៀបរាប់ខាងលើតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីក៏អាចនៅចាំតាមផ្លូវឬរង្វង់មូលចំចៅបានពេលនេះមានប្រជាពលរដ្ឋចូលរួមយ៉ាងច្រើនរាប់ម៉ឺននាក់បងបន្តមកសុំឯកេមកហែចេញទៅបងហែចេញទៅបាទអូចេញទៅបងអើយឯដល់រក3 4ជុំមកឃើញណាបងឡានសុំបើបងជួយជិះបាទនេះយកមកថាអត់ស្រែក៏ជិះមិនមានអត់ឡានឡានក៏មកឡានបាទ
nấu pin này buôn đằng hai này rồi chuyên này ra đằng hai sập là bò lục cú bàn chén ba đồng cờ đón chén chỉ vật chan hai bàn sau một cú ban rồng cao chân phi vật chả mình tịnh mình đong hơi ខ្ញុំនៅមានការផ្សាយបន្តផ្ទាល់ដើម្បីផ្ដិតយកទិដ្ឋភាពនៃការដង្ហែសពរបស់លោកពូជាបន្តបន្តនៅសូមបងប្អូនទាំងអស់សូមមេត្តារួមចាំតាមដាននៅទិដ្ឋភាពនៃការដង្ហែសពលោកពូដែលយើងខ្ញុំបានកំពុងតែបានធ្វើការផ្សាយបន្តផ្ទាល់ជាបន្តបន្ត hơi miên lan và có bán có chui thôi sầm đua người ta bắt lời thôi chỉ ra chó nông việt thi tầm hai sấp và bò lộc phú đi về ngay tìm một thầy cô hai cả đàn đi cứ thương cái chia phải rót có đôi chia cái song có bong phôn chịu ở chuyên có sao mà sao có đôi chia mình tới đây xa cứ không nhà ca chỗ luôn nhà phong phong lúc mơ nè mong ca tặng hai sọc và bò lục cú đồng bay chiếc ca đăng côn là ca liệu bong đỏ thông thêm bò lục cú để hiến vô chi chỉ vất đồng bay và tiết chiết nâng cực kia bò Campuchia buôn đằng hai sóc đồng bò lộc phú ba đồng cờ bằng tách mặt đong trên phi vật cha hơi hơi chua từ khai tạc cao đầy long cát tam tiên chui trồng vá hơi tam mặt đòi phơi treo đi vuông nâng tam long cát tam mặt đòi phơi sạ quan rô xi rồi hốt đòi vuông mua tròn chảo hai cái buôn đằng hai nâng vừa đầm nào bằng to rồi hốt đòi tam mặt đòi phơi chiết lịch bấy rồi hốt đòi sóc cầm nào đồng bò lộc phú đầy thắt nâu phun ta có phun để bố sốt làm cọ khai ta cài tới ban chấm rượu chưng thằng lớn đi bong pha ôn này luôn ta tam bàn đói lâu chiết tam lâu xa quan đồ xí hay nâng tam bàn đói lâu cái mình đi vuông cả đôi chân tam bàn đói lâu chiết lịch bay sau người ta cho rúm mọi ban chân đang có tôi chiết bay chiết bong pha ôn mình ban cho rúm đằng hai đã cho tới sốt cầm na đồ bò lục phú tại bong pha ôn ai cho tam đòn lâu đồng bay chỉ ca rồng lớp nơi bình nhiên ca bôi chia chịu vất dám bay từ phía trước làm cho ca đang côn đau rồi với đó bảo là người chết mai đại hiện liệt bong gốc bẹt giang đang bay miệt tập quân Campuchia dừng
ឡូវបានចេញពីវត្តចាស់ហើយណាជនគិរមើលអ្នកដែលបានចូលរួមហើយសូមបញ្ជាក់ថាសពរបស់លោកពូនឹងត្រូវហែកាត់ដោយស្ទៀនជួយចង្វាមហាវិថីព្រះនីវងនិងមហាសរកាត់មហាវិថីសាពរតស៊ីរហូតដល់រង្វង់មូលចោមចាមហើយនេះ4នងហែនៅត្រូវបន្តដំណើរតាមផ្លូវជាតិលេខ3រហូតដល់ភូមិកំណើតរបស់លោកពូគឺស្ថិតនៅភូមិតាកប់ឃុំលាយបោស្រុកត្រាំកក់ខេត្តតាកែវបាទដើម្បីជាការជូនដំណឹងនេះសូមបងប្អូនដែលរស់នៅតាមអណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីក៏ដូចជានៅតាមអណ្ដោយផ្លូវជាតិលេខ3បើបងប្អូនមិនបានចូលរួមដង្ហែដោយផ្ទាល់ទៅដល់ស្រុកកំណើតរបស់លោកពូបងប្អូនអាចចូលតាមដងផ្លូវប្រអមជាដងផ្លូវដើម្បីជាការកាន់ទុកនឹងការគោរពវិញ្ញាណខន្ធជាលើកចុងក្រោយហើយជាពិសេសនឹងការដឹងគុណនឹងការលះបង់សាច់ស្រស់ឈាមស្រស់ដើម្បីរបស់លោកពូដើម្បីប្រទេសជាតិនិងមាតុភូមិកម្ពុជាយើងផ្លូវសហព័ន្ធរុស្ស៊ីឬតាមផ្លូវជាតិលេខ3បាទព្រោះឥឡូវដោយសារមានការស្ទះឡានច្រើនយើងឃើញមានឡានម៉ូតូរត់មើលគ្រឿងបាទពេលនេះប្រជាពលរដ្ឋការចូលរួមយ៉ាងច្រើនបាទនេះគឺជាផែននីមួយនីមួយដែលគណៈកម្មការក៏បានរៀបចំបាទនេះជាផែនទី2គឺជាផែនអាចារ្យនៅក្រុមគូសាននេះសពបាទក៏ធ្វើអ្វីៗទាំងអស់គឺដើម្បីសង្គមជាតិនិងមាតុភូមិកម្ពុជាដែលគួរឲ្យសោកស្ដាយនៅក្នុងអាណាចក្រដែលត្រូវបានខ្មាំងកំភ្លើងបានបាញ់ប្រហារកាលពីថ្ងៃទី10ខែកក្កដាកន្លងទៅនេះបាទយើងនឹងរៀបការជាបន្តបន្តបាទប
គឺជាថ្ងៃមហាតុកតក្រុមក្រុមសន្តិភាពប្រជាពលរដ្ឋកម្ពុជានៅក្នុងប្រទេសកម្ពុជាក៏ដូចជាប្រជាពលរដ្ឋកម្ពុជានៅលើពិភពលោកដែលមានមហាតុកយ៉ាងក្រៀមក្រំដែលបានបាត់ផ្ដងនៅវិរៈជនដ៏អាចក្លាហានវិរៈជនដែលមាននិយាយពីប្រព័ន្ធពីបញ្ហាសង្គមពិតនៅក្នុងប្រទេសកម្ពុជាគួរឲ្យសោកស្ដាយនៅក្នុងមហាយ៉ាងក្រៀមក្រំក្នុងនាមខ្ញុំជាក្រុមការងារ SPN ក៏សូមចូលរួមមកដល់ក្រុមក្រុមនេះក៏សូមផ្សាយនៅសំខាន់ដែរមិត្តជាគរសានៃសុខក្នុងកសាររបស់លោកគូនេះគឺក៏ផ្ដល់ស្វាគមន៍ជួយចង្វាក់ខាងការហើយតែទីការគឺសម្រាប់ដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដោយផ្លូវដែលតាមការណែនាំខាងលើដែលខ្ញុំបានរៀបជូនជាបន្តបន្ទាប់សូមបងប្អូនមេត្តាចូលរួមចូលតាមតាមអង្គការផ្លូវដើម្បីទីការសរុបវិញ្ញាណឆ្នាំលោកគូជាលើកចុងក្រោយមហាតុកតក្រៀមក្រំសម្រាប់ដល់ប្រជាពលរដ្ឋកម្ពុជានៅក្នុងប្រទេសកម្ពុជាក៏ដូចជាប្រជាពលរដ្ឋកម្ពុជានៅលើពិភពលោកទាំងមូលផងដែរដែលបាត់បង់នៅវិរៈជនដ៏អង្អាចក្លាហានវិរៈជនដ៏ស្នើមដែលហ៊ានតស៊ូដើម្បីសេរីភាពដើម្បីតស៊ូដើម្បីសេរីភាពពិតនិងការរិះគន់ដើម្បីនៃការស្ថាបនាសង្គមហ៊ានបោះហ៊ានរិះគន់និងហើយនឹងហ៊ានបង្ហាញនៅបញ្ហាពិតតែកើតឡើងក្នុងសង្គមកម្ពុជាយើងពិតជាមានការចូលរួមយ៉ាងទុកយ៉ាងត្រៀមត្រង់ក្នុងថ្ងៃនេះហើយសូមបញ្ជាក់ផងដែរថាសពរបស់លោកពូនឹងត្រូវបានដង្ហែចេញពីវត្តចាស់ហើយឆ្ពោះទៅខេត្តតាកែវនាព្រឹកថ្ងៃទី24នេះដែលមានការចូលរួមពីបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសហើយយ៉ាងច្រើនរាប់ម៉ឺនអ្នកជាថាសពរបស់លោកគូនឹងត្រូវបានដង្ហែចេញឆ្លងកាត់តាមស្ពានរុយចង្វាឆ្លងកាត់ទៅផ្លូវព្រះមនីវងហើយនឹងឆ្លងកាត់តាមផ្លូវនៃពលរុស៊ីរហូតដល់រង្វង់មូលចំចាមនឹងបន្តដំណើរដល់យើងជំនេះតាមផ្លូវជាតិ3រហូតដល់ស្រុកកំណើតរបស់លោកគូដែលស្ថិតនៅភូមិតាកប់ភូមិវិបោស្រុកត្រង់កោខេត្តតកែវដើម្បីជាការគោរពបញ្ជូនដំណឹងនេះសូមបងប្អូនដែលរស់នៅតាមបណ្ដោយផ្លូវជាតិ3នឹងក៏នៅរស់នៅតាមបណ្ដោយផ្លូវសហគមន៍រុស៊ី
សូមបងប្អូនមេត្តាចូលរួមឲ្យបានច្រើនកកបងប្អូនអាចចូលតាមដងផ្លូវដើម្បីជាការគោរពវិញ្ញាណក្ខន្ធនិងការជួយដំណើរលោកគ្រូជាលើកចុងក្រោយដែលលោកគ្រូឲ្យស័ក្តិសមនៅអ្វីដែលលោកគ្រូបានលះបង់គ្រប់បែបយ៉ាងដើម្បីជាការតបស្នងដែលលោកគ្រូបានលះបង់ជាស្រស់សាច់ស្រស់ដើម្បីមាតុភូមិកម្ពុជាយើងI'm sorry.